ដោយសេចក្តីគោរពនិងសេចក្តីស្រឡាញ់វិមានពោពេញដោយសម្លេងអបអរខណៈពេលដែលនាងកាទ្រុសើចដោយសេចក្តីសុខបំផុតក្នុងជីវិតប៉ុន្តែភាពរីករាយនោះបានคล้ายទៅជាដាវកាត់ចូលទៅក្នុងបេះដូងនាងវីនីតាព្រោះនៅក្នុងវិមានរបស់នាងគឺមានតែសុទ្ធពីរផដែលនៅតែស្ងៀមស្ងាត់បន្ទាស់បង្ហាញវាសនាឡើយនៅក្នុងវិមានដ៏ស្ងប់ស្ងាត់របស់នាងវីនីតាមិនមានសម្លេងអបអរមិនមានសំណាកូនចៅដោយវិមាននាងកាទ្រុទេមានតែសុទ្ធដ៏ធំសម្បើមពីរផដែលនាងអង្គុយក្បែរថែទាំនិងរង់ចាំដោយចិត្តពោពេញទៅដោយសេចក្តីសង្ឃឹមពេលវេលាបានហូរឆ្លងកាត់100ឆ្នាំ200ឆ្នាំ300ឆ្នាំរហូតដល់500ឆ្នាំពេញប៉ុន្តែសុទ្ធទាំងពីរនៅតែស្ងៀមស្ងាត់ដូចថ្មដែលមិនមានជីវិតរាល់ថ្ងៃនាងវីនីតាអបសុទ្ធទាំងនោះដោយបេះដូងញ័រនិងភ្នែកពោពេញទៅដោយការរង់ចាំខណៈពេលដែលវិមានរបស់នាងកាទ្រុមីងកំពុងរុងរឿងដល់កំពូលបុត្រនាគរាប់ពាន់ក្បាលបានធំលូតលាស់ពេញកម្លាំងហោះហើរនិងលូនចេញទៅគ្រប់ទិសទាំងឋានសួគ៌ឋានមនុស្សលោកនិងពិភពក្រោមដីបង្កើតជាកេរ្តិ៍ឈ្មោះនិងអំណាចល្បីល្បាញថ្ងៃមួយនាងកាទ្រុដើរឆ្លងកាត់វិមាននាងវីនីតាហើយឈប់ជំហានមើលឃើញនាងវីនីតាអង្គុយឯកោកំពុងអោបស៊ុបទាំងពីរទឹកមុខស្រងូតស្រ